លោកនេនកញ្ញាជាទីមេត្រីនៅពេលនេះមកជួបខ្ញុំនឹងព័ត៌មានប្រវត្តិសាស្ត្រខ្មែរអាកំបាំងនៃប្រាសាទវត្តភូនៅឡាវប្រាសាទវត្តភូពីបុរាណមកស្ថិតនៅតំបន់ប៉ាសេខេត្តចម្ប៉ាសាក់សម័យអង្គរត្រង់ចំណុចប្លូព្រៃមានចម្ងាយ6គីឡូម៉ែត្រពីទន្លេមេគង្គនៃខេត្តចម្ប៉ាសាក់បច្ចុប្បន្នស្ថិតក្នុងខេត្តចម្ប៉ាសាក់ប្រទេសឡាវ ប្រាសាទវត្តភូជាស្ថាបត្យកម្មខ្មែរនៃអាណាចក្រខ្មែរសម័យអង្គរដោយបានកសាងឡើងដោយព្រះបាទយសោវរ្ម័នទី1នៅអំឡុងពាក់កណ្ដាលសតវត្សរ៍ទី10តាមរចនាបថប្រាសាទកោះកេនិងប្រាសាទបាពួនសម្រាប់ឧទ្ទិសដល់ព្រះសិវៈនិងព្រះវិស្ណុដែលកាលដើមឡើយ ដែនដីនេះជាដែនដីរបស់អាណាចក្រភ្នំចាប់ពីសតវត្សរ៍ទី1រួចបន្តមកអាណាចក្រចេនឡាចាប់ពីពាក់កណ្ដាលសតវត្សរ៍ទី5មកនិងកកើតជាដែនដីចម្ប៉ាសាក់នៅសតវត្សរ៍ទី10ដល់សតវត្សរ៍ទី13ប្រាសាទវត្តភូស្ថិតក្នុងលើភ្នំដែលមានកម្ពស់200ម៉ែត្រ ប្រាសាទនេះជាប្រាសាទភ្នំដែលបែរមុខទៅទិសខាងកើតមានរាងជាក្រចាំផ្សេងស្ថាបត្យកម្មដែលភាពអស្ចារ្យគឺជណ្ដាបុរាណជាថ្មដាជាធ្នាក់ៗមានប្រវែង 1300 ម៉ែត្រប្រកបដោយក្បាច់រចនាយ៉ាងល្អប្រណិតប្រាសាទវត្ត មានទីតាំងស្ថិតនៅក្បែរភ្នំដែលមានឈ្មោះថាលិង្គបវត្តៈដែលភ្នំធម្មជាតិដែលរាងដូចលិង្គមានកម្ពស់ 18 ម៉ែត្រដែលមានទឹកហូរចេញពីលិង្គឥតដាច់នឹងប្រាសាតនេះតំណាងឲ្យភ្នំព្រះសុមេរុដែលសម្រាប់តម្កល់លិង្គសារា របស់ព្រះមហាក្សត្រគ្រប់ចំនួនលើកពីនេះគេឃើញមានស្រះទឹកដ៏ធំមួយដែលប្រវែងបណ្ដោយ 600 ម៉ែត្រនិងទទឹង800ម៉ែត្រប្រាសាទវត្តភូមានទីតាំងស្ថិតនៅលើគ្រឹះរាជធានីបុរាណមួយដែលអាណាចក្រចេនឡាសតវត្សរ៍ទី6ទី7ដែលមានឈ្មោះថាភវបុរៈព្រះត្រី ហិណ្ឌូគឺជាតំណាងឲ្យព្រះព្រហ្មព្រះឥសូរនិងព្រះវិស្ណុដែលជាព្រះអាទិទេពធំៗទាំង3អង្គក្នុងសាសនាហិណ្ឌូផ្លូវចូលទៅកាន់ប្រាសាទវត្តភូដំបូងឡើយមានតាមបង្គោលសិលារៀបជាជួរអមសងខាងលម្អដោយនាគលួនក៏ប៉ុន្តែនាគលួនទាំងនេះបែក បាក់ស្ទើរតែទាំងអស់តាមផ្លូវនេះក៏មានស្ពានអ្នកមួយទៀតដែលក៏សាងឡើងសម្រាប់នាំមនុស្សលោកទៅកាន់ឋានសួគ៌សិលាចារឹកគេរកឃើញសិលាចារឹកខេ1320នៅជិតវៀងខាងជើងនៅថ្ងៃទី8ខែមករាឆ្នាំ2013សិលាចារឹកនេះប្រហែលជាត្រូវបានកប់ក្រោយព្រះបាទ ឯសានវរ្ម័នទី1ចូលទី9គូក៏សម្គាល់ផងដែរថាសិលាចារឹកនេះមិនមែនជាសិលាចារឹកតែមួយគត់ដែលត្រូវបានកប់នោះទេសិលាចារឹកខេ307របស់ព្រះបាទជ័យវរ្ម័នទី1ក៏ត្រូវបានរកឃើញនៅប្រលានវត្តភូនេះនៅឆ្នាំ1901ដែរ ការកបវត្ថុមានតម្លៃនៅពេលដែលមានអាសន្នមិនមែនជារឿងចៃដន្យនោះទេដោយបានដឹងស្រាប់ព្រះរាជាដែលឡើងសោយរាជបន្តគឺព្រះបាទជ័យវរ្ម័នទី4ដែលជាប់ខ្សែស្រឡាយសាច់ថ្លៃនិងព្រះបាទយសោវរ្ម័នទី1ដែលជាព្រះបិតាព្រះបាទហសវរ្ម័នទី1និងព្រះបាទ ឯសានវរ្ម័នទី2ទំនាក់ទំនងរវាងព្រះបាទជ័យវរ្ម័នទី4និងព្រះរាជ
chia môn môn và hai chia mình sơ lộ phần tạng phần man nổi tí pro bệ ông ban từ sang thì đi mấy mũi nư chốc kiện đại trơn nâng đồng bọn và sát có kế sọc ngày sẽ cái đây này sẽ là trả đắc ni ban ở dưỡng đăng ở tí tuôn và trăm chức năm đại trơn bảo mốn chia đồng quái đòi tìm thiện trí xóa rạc nư ai lưng kẹo bảo rạc và hai chia trơn nâng đồng bọn và sát vô thu ni ai bọn thay vì đi sẽ là trả đắc ni có nôm ở dưỡng đăng căn tại cho bác ông bí chân năm lần sau riêng nơi bình liên chia sở máy ông nơi trong sát thờ vật tì bổng vốn nâng đám sát thờ vật tì đọc xây lá chả đắc ni sở xe tì bình liên chia chùm nôn buôn ông đồ chìa bình bát ân triệt vệ đồng mắn lăng sau riêng nơi chân năm mùi bốn mùi rộ bằng bây rồi chất sắp rộng phí này cử sắc ra đẹp bát cô việc miệng tê việc tìm mũi chia phía riêng chất bột làng sở riêng bằng to nơi chất năm rộng bây rồi phát sắp rộng bốn này cử sắc ra đẹp bát hạ bạc việc quân tê việc tìm mũi chia phía riêng chất bột tìm mũi làng sở riêng bằng to nơi chất năm rộng bốn rồi đọc này cử sắc ra đẹp bát sạc kiên việc miệng tê việc tì bì chìa bình riêng cho bọt tì bì lang sở riêng bọn to nơi chức năm bọn bùn rôi mà phải bám nơi cửa sạc ra không xin phơi bọn bọn tờ xác chắc chắc sở xê thẳng bọn bát dựa kệ việc miệng tê việc tì mùi sở riêng bì chức năm bọn bây rôi bài sập bọn bùn đo chức năm ประมาณร้อยเก้าสิบประมาณในคริสต์ศักราชจำนวนเตยไต่ใกล้ดับเรือลางวิ่งไอ้ตามสลาจระคังลือเปรียบบาทเอเกะเวียเมียตีเวียตีปีประหารเจียซอยเรียบบาทมวยระยะใกล้ปนนกพรุ่งในชั้นน้ำประมาณร้อยกับเพย์ประมาณในคริสต์ศักราชเปรียบบาทเจียเวียเมียตีเวียตีบุญบานประกาศลางซอยเรียบบนโต ประวัติวิทูเจริญการท่าเปรียงเชียสดาเฉลี่ยใจเกมเหมือนบานดังฉบับปีฉบับสโนเรียในประเทศกัมพูชีในสมัยบารัตนุลาโปรดกลุ่มโฮชิโกนุปิเปิดได้มันซ้อมรุ่งส้มเมตตาคันเตยเป็นตัวดอกกรงชนะระบบชมบานพองสุขุมเพื่อช่วยซับสไครป์นุ่งรูปดังมันเนี่ยมวยดำไม่ตัวตัวบานวิทูนุ่งโปดำเนียนไปทำไมประจำทั้งง่ายเจริญติดส้มออกก้นส้มจะเปลี่ยนดี Thank you.